សូមស្វាគមន៍ដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ណាក់ញូឆាណែលលោកគ្រូសៀវសុផលអះអាងថាមិនបាក់ទឹកចិត្តក្រោយជួបជួបភ្លៀងជាមួយខ្ញុំការរិះគន់យ៉ាងកញ្ជ្រោលនៅក្នុងបណ្ដាញសង្គមហាក់คล้ายទៅជាបទពិសោធន៍ជាប្រវត្តិសាស្ត្រចំពោះលោកគ្រូបណ្ដោះបណ្ដាលពីជំនាញជោគជ័យលោកសៀវសុផលខណៈដែលមានការប៉ាន់ស្មានថារឿងរ៉ាវដែលលោកបានជួបទំនងជាធ្វើឲ្យលោកបាក់ទឹកចិត្ត នឹងលែងចង់បន្តជួយអ្នកតរច្រកដោយជាករណីនាងខ្ញុំបន្តទៀតយ៉ាងណាក៏ដោយក្នុងកិច្ចសម្ភារមួយតាមសារអេឡិចត្រូនិកលោកគ្រូអះអាងថាលោកមិនបាក់ទឹកចិត្តចំពោះរឿងរ៉ាវដែលបានកើតឡើងទេពលគឺឲ្យតែមានករណីត្រូវសង្គ្រោះគឺលោកនៅតែបន្តលោកគ្រូសៀវសុផលបានឆ្លើយយ៉ាងខ្លីថាលោកមិនបានរួមគំនិតឆោបបោកមហាជនដើម្បីឲ្យអ្នកនាងខ្ញុំបានលួចដោះបំណុលនោះទេ ពលគឺករណីនាងខ្ញុំជាករណីតរច្រកពិតប្រាកដហើយដោយសារតែឃើញធ្លាក់ទឹកក៏លោកផ្ដល់យោបល់ដើម្បីឲ្យអ្នកនាងមានជម្រើសសម្រាប់ដោះស្រាយប៉ុណ្ណោះលោកថាមហាជនយល់ច្រឡំថាលោកជាអ្នករៀបគម្រោងឲ្យអ្នកនាងខ្ញុំសម្ដែងបោកមហាជនហើយគាត់ជួនជាមានអ្នកលេងបណ្ដាញសង្គមក៏យកការអត្ថាធិប្បាយរបស់លោកទៅចែកចាយបំផោងទើបធ្វើឲ្យអ្នកខ្លះរិះគន់ នេះជាករណីលើកដំបូងដែលលោកបានជួយផ្ដល់យោបល់សង្គ្រោះមនុស្សម្នាក់ដែលតរច្រកខ្លាំងឲ្យមានមធ្យោបាយតែបែរជាទទួលបានមកវិញនៅការជេរប្រមាថលោកទទួលស្គាល់ថាសេវាដោះស្រាយបញ្ហាគឺពិតជាមានជាក់លាក់ណាមួយប៉ុន្តែសម្រាប់អ្នកនាងខ្ញុំគឺលោកពេញចិត្តជួយដោយស្ម័គ្រចិត្តហើយថវិកាមួយចំនួនដែលអ្នកនាងខ្ញុំបានជូននោះ គឺឲ្យទៅកូនសិស្សរបស់លោកដើម្បីឲ្យកូនសិស្សលោកជួយរៀបឯកសារនិងការវិភាគដើម្បីបានជួបលោកប៉ុណ្ណោះហើយលោកក៏បានប្រគល់ជូនវិញដែរក្រោយពីដឹងថាអ្នកនាងបានឲ្យមុនជួបលោកថាករណីខ្ញុំធ្វើឲ្យលោករងការអាម៉ាស់តែលោកមិនបាក់ទឹកចិត្តសម្រាប់ការជួយអ្នកតរច្រកក្រោយៗនោះទេដោយមិនមែនប្រកាន់ជំហរថាតើតែមានថាវិការបង់ថ្លៃសេវាទើបទទួលជួយឡើយ លោកក៏នៅតែរក្សាជំហរដាក់បណ្ដឹងចំពោះអ្នកបញ្ចេញយោបល់ធ្ងន់ធ្ងរដែលមានខ្លឹមសារញុះញង់និងបង្កឲ្យមានការរើសអើងចំពោះលោកដដែលដើម្បីបង្ហាញសាធារណជនថាការបញ្ចេញយោបល់ដែលលើសពីការទទួលបានគឺត្រូវតែមានការទទួលខុសត្រូវចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ